អបអសាតការឡើងនេះអកញ៉ាប្រពន្ធសម្លាញ់អកញ៉ាលើប្រិយាអត់អីមុខខំនំតោះឥឡូវគាត់ចុះប៉ាគាត់នៅណាប៉ាដឹងគាត់នៅណាអត់ឥឡូវគាត់ប៉ាសុខស្អាតអត់នេះខ້ອຍទៀតអូគាត់នៅខ້ອຍទៀតតោះគឺខ້ອຍទៀតគាត់ទៅណាចាតោះត្រៀមដកែហើយត្រៀមដកែដកែដុតនំមិនមែនដុតតែខ្ញុំទេណាបើដកែមានហើយតាមពិតគាត់មិនចង់ឲ្យផុសគាត់មិនចង់ឲ្យអីផងគាត់នឹងឲ្យខាងតាមពិតមកមីគាត់ឲ្យផុសគាត់ឲ្យអីណាចាសប្រាយបែបខោចាវកម៉ាចុះនិយាយរួមមកមីឲ្យផុសឲ្យអីទាំងអស់មកមីគាត់ចង់ស្ងៀមស្ងាត់តែដល់ពេលដែលសារតាមដឹងម៉េចអូមកមីខឹងមិញមកមីខឹងក៏ប៉ាឲ្យលុបចាញ់វិញហីបែងលុបណែចុះកុំវត់កុំវត់គាត់គង់ថតអូគាត់ស្លៀកខ្មែរដែរគាត់គាត់ស្លៀកថតទុំទៀស្អីគេមកឯតាមនេះទៅពូនអូនអើយតើកុំមកមកមីមិនឯងផ្លែតបែងតែនងមកភ្លឺអីតែនងមកភ្លឺធ្វើហើយគាត់មកខ្លាច់ចេះចេះទៅប្រាប់មកមីថាចេះមកមីមិនឯងផ្លែតប៉ាមានការតែថាមកមីមិនឯងផ្លែតប៉ាមានការមកមីម៉ាមីម៉ាមីមិនមានការបន្តិចមើលទៅហៅម៉ាមីម៉ាមីអាយុប៉ុន្មានហើយបងញងម៉ាមីសាយជាងហើយម៉ាមីប៉ាប៉ាមានការប៉ាប៉ាមានការអេអេងាអូខេត្រាប់បង្គាប់ហើយអាចេអាចេអាចេខ្ញែអូយសុខបីហ្វែនហ្វែនមកចូលជួយត្រេកអស់មកមីច្រើនណាពងពោះទៅពេលនេះទៅហើយចាក់មែនរីតែប៉ុណ្ណឹងជិះលឹងនឹងទៀតធំជាងនឹងទៀតឡាប់នឹងហែធ្វើដូចឯងអត់ញ៉ាំអត់ពីនិយាយចឹងហ៎ឥឡូវយើងបានដូចមាត់មែនគេថាយើងថាធ្វើដូចខ្លួនឯងអុកញ៉ាឥឡូវពាក្យជូនពរគេបាញ់យកគោរពភ្លេចប្រាកដថាឲ្យផលផលលឿនជាងគេជាងឯងចឹងឥឡូវត្រូវមាត់ចឹងលុបវិញយ៉ាងលឿនឥឡូវបងអូនត្រូវមាត់ឡើងលឿននិយាយមែនលុបត្រូវមាត់ភ្លាមលុបមុខលុបភ្លាមបងប្អូនបើម៉ាមីគាត់សាកសងបំផុតអីដែលបានងាររិះសាអីគាត់ជួយសង្គមច្រើនណាស់មិនថាជួយដល់អ្នកអត់អ្នកពិបាកជួយដល់មន្ទីរពេទ្យគុណធម៌បភាជួយដល់កាកបាទក្រហមឧបធម្មដកកាកបាទក្រហមជួយដល់អ្នកអត់និយាយរួមណោអបអសតម៉ាមីច្រើនណាស់ម៉ាមីអើយអ្នកអបអសតម៉ាមីច្រើនណាស់បងប្អូនឃើញទេមានពាក្យអីជូនពរម៉ាមីឲ្យកាន់តែស្អាតមកស្ដោះទឹកមួយដាក់ក្បាលបណ្ដោយទៅទៅនេះបាយុបាយុទៅជួយអបអសតម៉ាមីទៅសូមឲ្យមនុស្សល្អល្អដូចម៉ាមីចាឲ្យបើមានមនុស្សល្អល្អអញ្ចឹងឲ្យមានច្រើននៅក្នុងសង្គមប្រទេសយើងអត់ពិបាកទេព្រោះអីបានមកពីការលក់លែគឺជួយដល់សង្គមចាកុំឲ្យមានគេថាសល់ទិញរបស់ខ្លួនឯងឆ្លាញ់ខ្លះធ្វើបនខ្លះដល់ពេលហ្នឹងឥឡូវបនបនដល់ហើយចាថ្ងៃណាដល់វេនបងខ្ញុំម្ដងអូនេះចូលរួមម៉ាមីសាក់សមបំផុតអាចម
អាមើលថាពីគាត់ទៅណងក៏មានអាចមើលបានចាអត់មានខ្នងមួយឯងទេមនុស្សជុំវិញខ្លួនមមីទេដែលដឹងថាមមីរាល់ថ្ងៃនេះគឺធ្វើតែអំពើល្អគ្មានអំពើអាក្រក់ទេសាងអំពើល្អបនជួយឯងគ្នាបងប្អូនពេលខ្លះមិនបង្ហាញទៀតផងអញ្ចឹងបានខ្ញុំនិយាយហ្នឹងបនខ្លះធ្វើផោខ្លះអត់ខ្លះមានកសាងវត្តអារាមមកកណោព្រោះតែយើងពេលយើងចង់ឲ្យយើងសុខចិត្តយើងក៏បានយើងគោរពបងប្អូនយើងក៏ដឹងអីចឹងណាហើយយើងក៏អូនជាអពេកបានផោដល់ពេលយើងផោទៅក៏មិនមានឆាប់យកគ្រប់អីគាត់លុបវិញភ្លាមចឹងថតបាត់បុរាណឯបានច្រើនបងជូនពរកាន់តែជោគជ័យរីកចម្រើនអបអសាទរមមីមមីស័កសមបំផុតលុបឲ្យពួកយើងទាំងអស់គ្នាក៏ជូនពរមមីដែរហើយមមីឡើងបនឡើងស័កមានកិត្តិយសគេឈ្មោះកាន់តែធំជាងនឹងទៀតឥឡូវងារជាអុកញ៉ាមមីលាប់ឌីជេអេកណៃមួយនេះគ្រាន់តែជាការចាប់ផ្ដើមទួយទេហ្នឹងអូផ្លុំទៀនឯណាមីផ្លុំឯពេញទឹកមួយអញ្ចឹងទៅមានតែវិរៈដល់ទេអរគុណមែនតែនសម្រាប់អូងារមួយនេះអរគុណខ្លាំងមែនតែនដោយសារតែងារមួយនេះគឺបានដល់កម្លាំងវិឈាមមកមានលោកវិយាអរគុណពិតពិតគឺសុខសប្បាយម្ដងជាពិសេសតែចាំដល់ឯងដល់បានទៅហ្នឹងមកមានបងអត់ទេហើយអឺមកមានសំយ៉ាងណានៅពើជាប្រត់ខ្មែរដល់ល្អហើយនឹងសន្យាថានឹងជួយសង្គមបើសិនជាមានតែអឺរូបសម្បត្តិស្អាតមានតលុយគិតតែពីខ្លួនឯងគិតតែពីផលប្រយោជន៍ខ្លួនឯងអ្នកជុំវិញខ្លួនវេទនាអ្នកជុំវិញខ្លួនលំបាកគឺមិនមែនជាទឹកចិត្តរបស់អឺម៉ាមីលើកវិជ្ជាទេនិយាយកាត់ផាត់ទៅអញ្ចឹងម៉ាមីនឹងបន្តនៅធ្វើអំពើល្អក្នុងសង្គមហើយនឹងសន្យាថានឹងជួយពុកម៉ែបងប្អូនអ្នកអត់អត់ហ្នឹងអឺកម៉ាកាព្រីចាស់ជំនាញបន្តបន្តទៅទៀតចាស់សូមអរគុណគេដៃមួយយេអូយមកគេអូគេយកតែមួយញុយេនេះថ្ងៃដែលពួកយើងទាំងអស់គ្នារងចាំមកបានមកដល់ហើយឃើញទេខ្ញុំរងចាំយូរហើយថាឲ្យមមីឡើងងារជាអុកញ៉ាលោកជំទាវឲ្យលឿនមកព្រោះឲ្យមមីស័កសមបំផុតភាសាអីគឺគាត់ជួយសង្គមច្រើនអូយុដូចទាផ្លុំដល់ហើយអមមីផ្លុំទៀនមួយចាឥឡូវមមីបួងសួងហើយហើយសូមឲ្យមមីជោគជ័យគ្រប់ភារកិច្ចចាសូមឲ្យមមីជោគជ័យគ្រប់ភារកិច្ចចាងងារខ្ញុំមកអូនខ្ញុំហើយឲ្យបងអូនម្ដងអរគុណណាដល់បងប្អូនដែលតែជួយបន្តគាំទ្រផលិតផលម៉ាមីឲ្យម៉ាមីបានលក់ផលិតផលដាច់ហើយបានលុយយកទៅធ្វើបុណ្យអញ្ចឹងបានធ្វើបុណ្យសាងសង់វត្តអារាមជួយដល់វត្តអារាមឧបត្ថម្ភដល់អ្នកដែលអត់អ្នកដល់ពិបាកឧបត្ថម្ភដល់គុណទេពបុផាឧបត្ថម្ភដល់ក្មេងកំព្រាក៏បានលុយញើសឈាមមកពីការប្រឹងប្រែងលក់ដូរនឹងដែរហើយបានមកនោះគឺដោយសារប្រជាពលរដ្ឋខ្មែរយើងទាំងអស់តែគាត់គាំទ្រស្រឡាញ់ម៉ាមីបើសិនជាកសោធ្វើកូនដែលមានចាស់ប្រមាណហ្នឹងនៅសល់បានតិចអត់បាននៅយូរចឹងណាអឺកាលណាចង់ទៅខ្ញុំមិនដឹងថាអីអឺចង់ធ្វើសាងពើល្អឲ្យបានច្រើនមនុស្សល្អមិនងាយទៅណាទេកំភៃបានច្រើននឹងចង់ឲ្យនិយាយចង់ធ្វើបុណ្យឲ្យបានច្រើនហើយក៏មិនជាធ្វើជាការសំដែងដែរដោយសារអីចឹងពីបេះដូងប៉ុណ្ណឹងក៏មានការជួយខ្លះមិនទាំងបង្ហាញផងចាបងប្អូនមានការជួយខ្លះបានបង្ហាញផងបងប្អូន
យថាយាយមែនអូនតោះយើងសោយអីទៅប៉ុន្តែនៅពេលដែលយើងធ្វើហើយយើងចេញពីចិត្តគឺទទួលបានផលប៉ុន្តែ 100% ទៀតផ្លុំផ្លុំពេកចៃចាបងប្អូនទាំងអស់គ្នាអូយឲ្យស្ទីគ័របេះដូងមេដៃច្រើនណាជូនពរច្រើនណាខ្ញុំអានខមមិនអត់អស់ទេ1700នាក់សិតតអ្នកស្រឡាញ់គ្រប់ត្រួតជូនពរម៉មីអរគុណម៉មីចាចាំមើលជួងជប់លៀងថ្ងៃធំណាបងប្អូនម៉មីនឹងមានកដោជូនបងប្អូនទាំងអស់គ្នាទៀតជាแฟนចាំចាំថ្ងៃជប់លៀងធំនឹងចង់ជួបឯណាស្វិតនោះទី1ទី2គឺសូមឲ្យជំរឿនពជាពលខ្មែរទាំងមូលទាំងអស់សូមឲ្យមានសេចក្តីសុខណាអូយេហើយសូមឲ្យកោអត្មាឲ្យសូមសម្រាប់នោះសេចក្តីអត្មាព្រោះនៅនៅពេលដែលមានគេថាអពុទ្ធហេតុហ្នឹងចាចាឲ្យមកមានរៀនរត់តែអញ្ចឹងបើសិនមានការខុសឆ្គងសូមកាត់តែអបិយទោសអូយនៅនេះនៅកន្លែងដែលមកមានឈរនេះគឺអគេព្រះសិទ្ធិទេសិទ្ធិណាទេសិទ្ធិគឺគាត់បានចូលនៅកន្លែងហ្នឹងចូលនៅក្បាលតាណេរបស់មមីតែម្ដងអញ្ចឹងមមីចង់ជូនពរទៅដល់ចាចង់ឃើញស្នាមញញឹមអ្នកជុំវិញខ្លួនបន្ទាប់ពីស្នាមញញឹមទី1គឺបងប្អូនកូនក្មួយបន្ទាប់មកទៀតគឺកូនចៅជុំវិញខ្លួនបន្ទាប់មកទៀតគឺប្រជាពលរដ្ឋទូទាំងប្រទេសទូទាំងពិភពលោកតែម្ដងចារอពេលមានអគុធហេតុមកមានតែតែលើកដៃបងសួងថាសូមឲ្យប្រទេសជាតិរបស់ខ្ញុំរីកចម្រើននិងនិយាយទៅគឺថារីកចម្រើនហើយជោគជ័យហើយជូនពរឲ្យចាកូនខ្មែរយើងសន្តិភាពនិងសុខភាពល្អទាំងអស់គ្នាហើយនឹងជោគជ័យគ្រប់កម្មងារដែលបងប្រាថ្នាទាំងអស់នេះគឺជាពាក្យពិតពួកអីម៉ាមីលើប្រយាកម្មវត្ថុស័ក្តិសិទ្ធិអញ្ចឹងអត់កុហកអីហើយក៏មកអង្គុយផ្លើងបើនិយាយកុហកឲ្យលោកតាមកុហកផ្លើងមកវិស្វកឲ្យជូនពុកម៉ែបងប្អូនទាំងនេះតែថ្ងៃមួយមកមីជប់រឿងឧបទ្ធហេតុអញ្ចឹងមែនមកមីលើកដៃបួងសួងទាំងញ័រតែម្ដងថាសូមឲ្យប្រទេសជាតិខ្មែរយើងរីកចម្រើនហើយសុខសប្បាយកូនខ្មែរយើងគឺសុខសប្បាយទាំងអស់មកមីអត់ចង់បានសុខសប្បាយតែឯងទេព្រោះនៅពេលដែលមានតែឯងគឺជីវិតមកមីឯងមានក្តីសុខទេអញ្ចឹងនេះគឺជាសេចក្តីសុខរបស់អឺយទៅគឺអ្នកខ្ញុំហៅឆេងស្រីរតហៅលើប្រយាដែរទៅទទួលបានបរមងារចាបងប្អូនគឺថានិយាយពីការកោះឆ្លួយក៏ប្រកាសដោយសារតែរៀនបានតិចដល់អញ្ចឹងទៅការនិយាយខ្ញុំវិញត្រូវទេអត់ដឹងរឿងសោះគ្រាន់តែឃើញឪផុសលោតចង់ធ្លាក់សួតរំភើបជាម្ចាស់សម័យខ្លួនទៀតបាញ់ទៅនេះយើងរង់ចាំថាកំផងយើងយកបានបុយបានបុយសាប់ពីចេញណាមកដល់ពេញប្រុងព្រឹកពីហ្នឹងចេញពីគាត់មុនគេឥឡូវក៏ស្ដែងពីម៉ាត់ឪផុសអបិតឡើងលឿនហើយបងប្អូនក៏ចេះស្គួនលុបទៅអីលុបអីយើងអត់ចង់បង្ហាញជាសាធារណៈទេកុំឲ្យអ្នកខ្លះអួតអញ្ចឹងណាតាយេសូមឲ្យមាមីជោគជ័យខ្ញុំរំភើបណា